ខ្ញុំជាយុវជនយើងធ្លាប់ឃើញការបង្រួបបង្រួមជាតិនេះកាលពីគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជននៅក្នុងសភាអាណត្តិទី5ដែលមានការចរចានយោបាយមានអីទៅហើយយើងបង្កើតជាក្រមតិភិតិចក្រមតិភិជាច្រើននៅក្នុងរដ្ឋសភាយើងមើលទៅអាកិច្ចសន្តិនិននយោបាយហ្នឹងគឺយើងមើលឃើញការបង្រួបបង្រួមជាតិខ្លាំងមែនទែនប៉ុន្តែយើងក៏លើកទៅមើលលោកហ៊ុនសែនវិញនៅពេលដែលគាត់បន្តវប្បធម៌សន្តិនិនគឺគាត់មានអារម្មណ៍ថាគាត់អត់នៅសុខបានន័យថាគាត់អាចនឹងចាញ់បានន័យថាគាត់មើលការហ្នឹងប្រជាប្រិយភាពនៅពេលដែលបង្កើតបពធសន្តិនិហើយប្រជាប្រិយភាពគាត់ធ្លាក់មែនតើប្រជាពលរដ្ឋកាន់តែឲ្យតម្លៃទៅលើលោកប្រធានសមស៊ីកាន់តែខ្លាំងដែលជាគាត់ជាអ្នកមានចំណេះដឹងជាមេបពប្រឆាំងមួយដែលផ្ដល់កក់ក្ដៅដល់ប្រជាពលរដ្ឋរាប់ឆ្នាំនេះគឺជាអ្វីដែលប្រជាពលរដ្ឋមើលឃើញដល់ពេលហ៊ុនសែនគាត់ថាបើបន្តបពធសន្តិភាពបពធរបស់បពធសន្តានាបានថាដូចជាបពធបង្រួបបង្រួមជាតិអញ្ចឹងព្រោះបកដែលមានសម្លេងនៅក្នុងរដ្ឋសភា2ដែលតំណាងឲ្យប្រជាពលរដ្ឋ16លានអ្នកគឺមាននៅក្នុងសភាអាហ្នឹងគេហៅថាបង្រួបបង្រួមជាតិដែរតែពេលលោកហ៊ុនសែនគាត់ដោយសារគាត់បង្រួបបង្រួមជាតិអត់កើតគាត់ក៏សម្រេចចិត្តរំលាយបពធសន្តានានេះចោលនឹងដូចជាការរំលាយបង្រួបបង្រួមជាតិអញ្ចឹងហើយយើងឃើញបន្ទាប់ពីការរំលាយគណៈបកស្គ្រោះជាតិរំលាយបពធសន្តានានេះគឺយើងឃើញថាប្រជាជាតិយើងអត់មានអីរីចម្រើនទេប្រជាពលរដ្ឋកាន់តែរងទុក្ខអ្វីទៅបិទអបប្រឆាំងយើងរងទុកមួយចំនួនហើយដោយសារយើងអត់បាននៅក្នុងប្រទេសកម្ពុជាយើងចាក់ចេញពីប្រទេសកំណើតដែរប៉ុន្តែយើងមើលទៅប្រជាពលរដ្ឋនៅក្នុងប្រទេសវិញគាត់រត់ទៅវេទនាជាងមុនទៀតព្រោះគាត់ពេលគាត់មានទុកលំបាកគាត់អត់ដឹងសំលេងគាត់ត្រូវបានយោទនាដើម្បីឲ្យជួយដោះស្រាយគាត់ប៉ាពេលដែលមានបបប្រឆាំងនៅក្នុងសភានៅពេលដែលគាត់បវ៉ាដូចជាសកម្មជនដីធ្លីមកពីកោះកុងសកម្មជនដីធ្លីនៅឡពីងអីជាដើមពេលដែលគាត់មកសកម្មជនព្រៃឡង់នេះពេលដែលគាត់មកគាត់អាចចូលជួបសមាជិកសភាទាំងពីរគណៈបកនៅក្នុងរដ្ឋសភាបានហើយយល់ញាត់យកអីជូនទៅមានការដោះស្រាយធ្វើទីបត្តិការដោះស្រាយជំនាន់ហ្នឹងវាមិនបានពេញលេញ 100% ទេប៉ុន្តែពួកគាត់ក៏បានកក់ក្តៅដែរថាសម្លេងរបស់ពួកគាត់ហ្នឹងយ៉ាងណាក៏គណៈបកទាំងពីរដឹងដែរបើថារដ្ឋអំណាចអ្នកដែលកាន់រដ្ឋាភិបាលហ្នឹងមិនដោះស្រាយមិនដោះស្រាយក៏មានគេដឹងឮហើយគាត់មានអារម្មណ៍ថានៅពេលដែលគាត់មានអយុត្តិធម៌គាត់មានក្រុមមួយទៀតដូចជាបកឆាំងយើងចឹងពេលដែលសមាគមឬមួយសកម្មជនដីធ្លីនៅតំបន់ណារងអំពើអាចរិទ្ធិធម៌គឺគណៈបកសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍ភ្លាមហើយពេលខ្លះពេលសាវនាការខ្លះពេលដែលប្រជាពលរដ្ឋតវ៉ាខ្លះមានទាំងតំណាងរាសយើងចុះទៅផ្ទាល់ជាមួយនឹងអ្នកតវ៉ាទៀតជាពិសេសករណីកម្មករកម្មការនីជាដើមគឺតំណាងគេចុះទៅមើលតបតហើយអញ្ចឹងគាត់មានទំនុកទុកចិត្តគាត់សប្បាយចិត្តណាក្នុងកំឡុងពេលមានសេចក្តីសន្តានាដល់ពេលបន្ទាប់ពីរំលាយនឹងហើយគាត់អស់ហើយហើយអញ្ចឹងប្រទេសកម្ពុជាយើងនៅពេលដែលអត់មានវប្បធម៌បង្រួមបង្រួមជាតិនឹងវាអត់មានអីចំណេញដូចសក្តែនឹងអញ្ចឹងឃើញទេគណៈបកស្គ្រោះជាតិបងប្អូនខ្ញុំជឿជាក់ថាដឹងហើយគណៈបកស្គ្រោះជាតិអត់តែប្រកាសថានឹងមិនចរចាជាមួយនឹងគណៈបកប្រជាជននេះហើយគណៈបកស្គ្រោះជាតិតែប្រកាសយើងចង់បង្រួមបង្រួមជាតិប៉ុន្តែលោកហ៊ុនសែននេះអ្នកនាំពាក្យរបស់គាត់ជាពិសេសលោកសុខអេសាននឹងតែម្ដងតែងតែថាចោតមកពួកយើងសិតតែខ្មោចងាប់ហើយចាំមិននិយាយជាមួយនេះជាភាសាមួយដែលមើងងាយមនុស្សមែនតើតែអាហ្នឹងទៀតប៉ុតបើសិនជាយើងជាគណៈបកស្រុះជាតិយើងជាគណៈបកដែលចងកំហឹងច្បាស់ឯកម្មជនឬមួយក៏ថ្នាក់ដឹកនាំឬមួយក៏ខ្ញុំអីទៅជេរបន្តិចបន្តាសាលោកសុខអេសានតែយើងមើលថ្នាក់ដឹកនាំគណៈបកស្រុះជាតិសកម្មជនដែលចេញមុខសកម្មជនដែលគ្រប់គ្រងប្រជាធិបតេយ្យប្រកាសអត់ដែរទៅជេរប្រមាថគាត់បន្តិចពីមានការបញ្ចេញមតិប៉ុន្តែគេចេញបញ្ចេញមតិក្នុងនាមគេនឹងព័ត៌មានប៉ិតថាពុកអលួយនេះពុកអលួយនោះអីជាដើមនេះគឺជាការបញ្ចេញមតិហេតុគាត់តែងតែលៀបពណ៌ពួកយើងថាបកប្រឆាំងជេរគាត់អីហ្នឹងហើយទៅមើល account សុទ្ធតែ account fakeaccount ដែលអត់ប្រើប្រាស់ប៉ុតផងនឹងហើយយើងចូលជាផ្លូវការឲ្យបានរាល់អ្វីដែលជាគណៈបកសង្គ្រោះជាតិចេញជាគណៈបកសង្គ្រោះជាតិគួរតែគណៈបកប្រជាជនមើលសេចក្តីថ្លែងការណ៍ព្រោះគណៈបកសង្គ្រោះជាតិមានសេចក្តីថ្លែងការណ៍មានគណៈកម្មការអចិន្ត្រៃយ៍ដែរអ្វីដែលចេញពីគណៈកម្មការអចិន្ត្រៃយ៍ទើបជាសំលេងទើបជាគំនិតទើបជាយុទ្ធសាស្ត្ររបស់គណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិមើលក្នុងសេចក្តីថ្លែងការណ៍ណាមួយដែលជេរបន្តិចប្រដាសាទៅគណៈបកប្រជាជនឬគណៈបកកណ្ដាលវាអត់មានអញ្ចឹងគណៈបកសង្គ្រោះជាតិតែបង្ហាញគោលជំហរបង្រួបបង្រួមជាតិនេះទៅកាន់ភាគីទាំងអស់ហើយយើងតស៊ូមតិនៅលើឆាកអន្តរជាតិដែលយើងប្រាប់ពីព័ត៌មានទឹកពីរបបលហ៊ុនសែនធ្វើទុកបុកម្នេញទៅលើសកម្មជនបដិថានសកម្មជននយោបាយសកម្មជនដីធ្លីជាដើមវាមិនមែនជាការលៀបពណ៌ឯណាអ្នកណាក៏ដឹងអន្តរជាតិក៏ដឹងគ្រាន់តែយើងចង់ប្រាប់ទៅអន្តរជាតិដែលគេជារដ្ឋអំណាចដែលផ្ដល់ជំនួយទៅកាន់ប្រទេសកម្ពុជានោះកុំយកជំនួយរបស់ខ្លួនទៅជួយដល់របបលហ៊ុនសែនព្រោះរបបលហ៊ុនសែនបានចូលជំនួយនឹងទៅឲ្យធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋតណែនឹងអញ្ចឹងជំនួយនឹងគឺជាជំនួយដែលរំលោភសិទ្ធិមនុស្សអញ្ចឹងគណៈបកស្គ្រោះជាតិតែងតែប្រាប់បែបនេះទៅកាន់អន្តរជាតិហើយកុំថាពួកយើងចង់ឲ្យគេផ្ដាច់ជំនួយអីគណៈបកស្គ្រោះជាតិតែងតែទៅបំភ្លឺប្រាប់អន្តរជាតិឲ្យផ្ដាច់ជំនួយផ្ដាច់គណៈបកស្គ្រោះជាតិអត់ដែលមានសិទ្ធិអីទៅប្រាប់អន្តរជាតិឲ្យផ្ដាច់ជំនួយប៉ុន្តែយើងប្រាប់ពីហេតុផល
ทานเนี่ยจังเอาจุ่มนุ้ยดอกบอลเนี่ยรอบเลียนดอลลาร์ได้ช่วยตะปฏิการปีนึงรวมลบเสร็จมันรู้เรื่องมุ้ยก็ช่วยเลิกดำการเสร็จมันรู้ลักษณะแบบที่ปีตะปฏิการอันนี้คือช่วงจังปรับปีเอาไว้ได้จะโกการกระปะสกุลเจียดได้บางแห่งไปรูปเพียบจังรวมรูปเจียดให้ลบจุ่มเตี้ยมุสุขูกับกวาดตายแต่ปะเจียรอลเป้ได้กวาดไลน์รอลเป้ได้กวาดจะเช็คจุ่มมุ้ยนึงกะจุ่มมุ้ยนึงตุสติกจนจุ่มมุ้ยนึงเนี่ยคอนโทรลตามออนไลน์กับกวาดตายแต่เจ็บปีจุ่มโคระบบคณะปัจจุบันขนมกาซาซาชีดขนมกาให้ลูกประเทศกัมพูชาเคยมาแต่กวาดปัจจัยซาในโยบายบ้านประเทศจีรีรื้อก็กวาดมังหายปีโก้จมห้องคณะปัจจุบันปีโก้มังห้องจมห้องทางกวาดจังซาซาชีดอีกดาวนี่คือจีโก้ทำมาเยอะให้คณะปัจจุบันคือกวาดแต่ประชังหนึ่งมันตัวโยกดาวในซากวาดคลายปฏิกาได้มีการมีความประท้วงสันตานีนั่นคือคณะปัจจุบันกวาดมีสังคมทานเนปเป้ได้กวาดมาชนะเอาคณะปะประชาชนเนี้ยหนึ่งมันมีสังเกตแต่ไปหลุดคนแสนกวาดคลายเนปเป้ได้คณะปะประชาชนมาชนะคณะปะกรุจิตรังการอำนาจได้กวาดบัตรบังอำนาจกวาดบังไว้ไว้ต่อกวาดบังพลายกวาดทอกสาบสาเช่นนี้บัตรนี่ยมมือเคยแบบนึง